ធ្លាប់តែមានមុនច្រើនបែរជាបាត់មុនអស់មុខដែលធ្លាប់តែមានស្នាមមានអុចខ្មៅមានស្នាមក្រហមឥឡូវបែរជាភ្លឺថ្លាជាងមុនហើយមុខដែលធ្លាប់តែមានភ្លីជ្រួញឥឡូវមើលទៅក្មេងជាងវ័យតែម្ដងមុខដែលធ្លាប់ឃើញរុនរោមធំឥឡូវសឹងតែមើលរុនរោមអត់ឃើញទាំងអស់ដែលបងប្អូនកំពុងតែឃើញនេះគឺសុទ្ធតែជា feedback នៃការប្រើ Retinol ហើយបើគេប្រើស្អាតអញ្ចឹងយើងមិនទៅទិញមកប្រើដែរឈប់មុននឹងអ្នកទាំងអស់គ្នាទៅទិញប្រើអ្នកទាំងអស់គ្នាត្រូវដឹងសិនថាស្បែករបស់ខ្លួនឯងអាចប្រើ Retinol នឹងបានអត់ដោយសារអី Retinol ពិតជាល្អមែនប៉ុន្តែអត់ល្អគ្រប់ប្រភេទស្បែកទាំងអស់ទេនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយបន្តពី Retinol ភាគ2ដែលវីដេអូមុនខ្ញុំបាននិយាយត្រួសរួចមកហើយអំពីអត្ថប្រយោជន៍របស់ Retinol ហើយនៅក្នុងវីដេអូនេះផងដែរយើងនឹងមកនិយាយគ្នាថាតើស្បែកប្រភេទណាដែលអាចប្រើ Retinol បានហើយស្បែកប្រភេទណាដែលមិនគួរប្រើប្រាស់ Retinol ដោយសារតែ Retinol វាពិតជាសារធាតុដែលល្អមែនប៉ុន្តែក៏មិនល្អគ្រប់ប្រភេទស្បែកដែរសម្រាប់ប្រភេទស្បែកដែលគួរតែប្រើប្រាស់ Retinol គឺជាប្រភេទស្បែកដែលមានប្រេងស្បែកដែលមានមុនពីព្រោះតែ Retinol អាចជួយទៅកម្ចាត់មុនបានហើយសម្រាប់អ្នកដែលគាត់មានអុចខ្មៅដោយសារតែពន្លឺព្រះអាទិត្យក៏អាចប្រើប្រាស់ Retinol បានផងដែរកាន់តែពិសេសជាងនឹងទៀតដោយអ្នកទាំងអស់គ្នាដឹងហើយ Retinol គឺមានមុខងារប្រឆាំងជាមួយនឹងភាពចាស់ហើយសម្រាប់អ្នកដែលគាត់កំពុងតែមានរុនរោមមើលទៅឃើញនៅលើស្បែករបស់គាត់រុនរោមធំគាត់ក៏អាចប្រើប្រាស់ Retinol បានផងដែរដោយសារតែ Retinol វាក៏មានសមត្ថភាពចូលទៅជួយធ្វើឲ្យរុនរោមរបស់យើងមើលទៅឃើញតូចជាងមុនផងដែរហើយសម្រាប់អ្នកដែលគាត់មានប្រភេទស្បែកធម្មតាក៏គាត់នៅតែអាចប្រើប្រាស់ Retinol បានដែរគ្រាន់តែដូច5អញ្ចឹង Retinol ត្រូវការប្រើប្រាស់ពីចាប់ផ្ដើមពីកំហាប់ទាបទៅយើងអត់អាចចាប់ផ្ដើមប្រើដំបូងទៅយកកំហាប់ខ្ពស់មកប្រើតែម្ដងទេពីព្រោះវាអាចធ្វើឲ្យមុខរបស់អ្នកទាំងអស់គ្នាមានប្រតិកម្មខ្លាំងទៅវិញទេសម្រាប់ប្រភេទស្បែកដែលមិនគួរប្រើប្រាស់ Retinol វិញសម្រាប់ស្បែកដែលមិនគួរប្រើប្រាស់ Retinol គឺសម្រាប់អ្នកដែលគាត់មានស្បែកស្ងួតខ្លាំងពីព្រោះ Retinol វាធ្វើឲ្យស្បែករបស់យើងស្ងួតអញ្ចឹងនៅពេលដែលគាត់មានប្រភេទស្បែកដែលស្ងួតខ្លាំងឬក៏ស្បែករបស់គាត់កំពុងតែស្ងួតរហូតដល់របកខ្លាំងហើយគាត់អត់គួរធ្វើការប្រើប្រាស់ Retinol ទេគាត់គួរតែព្យាយាមប្រើក្រែមផ្ដោតសំណើមដើម្បីឲ្យមុខរបស់គាត់មានជាតិសំណើមជាមុនសិនមួយវិញទៀតសម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មងាយរលាករបៀបថាប៉ះអីក៏ប្រតិកម្មប៉ះអីក៏ឡើងក្រហមក៏គាត់អត់គួរប្រើប្រាស់ Retinol ដែរសម្រាប់ Retinol វាអាចជួយបំបត្តិមុនបានមែនប៉ុន្តែសម្រាប់អ្នកដែលគាត់ឡើងមុនឬក៏ប្រតិកម្មស្បែកមុខដោយសារតែលាបផលិតផលខុសលាបផលិតផលដែលមានជាតិកាត់ឬក៏ម្សៅលាយនៅពេលដែលមុខរបស់យើងកំពុងតែឡើងមុនខ្លាំងឬឡើងលក្ខណៈបែបរលាកខ្លាំងក៏គាត់អត់គួរធ្វើការទៅប្រើប្រាស់ Retinol ដែរដោយសារតែ Retinol វាគឺជាសារធាតុសកម្មមួយអញ្ចឹងកាលណាដែលយើងយក Retinol ទៅលាបនៅលើស្បែករបស់យើងកំពុងតែខ្សោយវាអត់ជួយស្បែកមុខរបស់យើងទេវាអាចនឹងធ្វើឲ្យមុខរបស់យើងអាក្រក់លើសដើមបានអ្នកដែលមិនគួរប្រើប្រាស់ Retinol ទៀតហ្នឹងគឺអ្នកដែលកំពុងតែត្រៀមយកកូនឬក៏អ្នកដែលកំពុងតែពោពោះដោយសារតែ Retinol វាគឺជាស្រឡាញ់នៃវីតាមីន A ដែលវីតាមីន A នេះគឺគេហាមសម្រាប់ស្ត្រីដែលកំពុងតែពោពោះអ្វីដែលអ្នកទាំងអស់គ្នាត្រូវដឹងមួយទៀតមុននឹងអ្នកទាំងអស់គ្នាទៅទិញ Retinol មកប្រើអញ្ចឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមប្រើ Retinol ជាលើកដំបូងវាអាចនឹងចេញជាសញ្ញាប្រតិកម្មតិចតួចអាចអ្នកខ្លះអាចនឹងមានរាងច្រើនតែអ្នកខ្លះអាចមានតិចទេដែលសញ្ញាទាំងអស់ហ្នឹងមានដូចជាស្បែករបស់យើងរាងស្ងួតជាងមុនស្បែករបស់យើងអាចនឹងក្រហមរបកជាដើមប៉ុន្តែសញ្ញាទាំងអស់ហ្នឹងវានឹងចាប់ផ្ដើមបាត់ទៅវិញម្ដងបន្តិចដើម្បីកាត់បន្ថយការរំខានទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់ជាលក្ខណៈសាំងវិចបានគួរតែប្រើប្រាស់ក្រែមផ្ដោតសំណើមមួយជាន់សិនបន្ទាប់មកទៀតចាំលាប Retinol បន្ទាប់ពីលាប Retinol ហើយចាំអ្នកទាំងអស់គ្នាប្រើប្រាស់ក្រែមផ្ដោតសំណើមមួយតង់ទៀតពីលើដើម្បីកាត់បន្ថយផលរំខានឬក៏ការរលាកឬក៏ប្រតិកម្មទាំងអស់ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាប្រើប្រាស់ Retinol ត្រូវប្រយ័ត្នកុំឲ្យចូលភ្នែកច្រមុះនិងមាត់របស់យើងវីដេអូនេះឧបត្ថម្ភដោយ Glosia CC Cream របស់ Snow Belong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC Cream នៅក្នុងដបតែមួយមាន SPF រហូតដល់50 PA ដែលអាចជួយការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អលាបភ្លាមជួយ tone up ស្បែករបស់យើងឲ្យមើលទៅភ្លឺថ្លាជាងមុន glow ចាំងដូចស្បែកកូរ៉េ